អគុណសម្រាប់ព័ត៌មានចុងក្រោយនៅពេលនេះគឺម្ចាស់សិប្បកម្មផលិតស្បែកជើងคล้ายๆនៅក្នុងសង្កាត់ស្ទឹងមានជ័យត្រូវបានសមាជិកអនុវត្តច្បាប់នៃគណៈកម្មការប្រឆាំងផលិតផលคล้ายๆក្រសួងមហាផ្ទៃបញ្ជូនទៅសាកសួរនៅក្រសួងមហាផ្ទៃជនសង្ស័យឈ្មោះហ៊ូតភឿភេប្រុសជាម្ចាស់សិប្បកម្មផលិតស្បែកជើងคล้ายๆដែលមានទីតាំងលេខ033ផ្លូវលំភូមិថ្នោតសង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យរាជធានីភ្នំពេញត្រូវបានសមាជិកអនុវត្តច្បាប់នៃគណៈកម្មាធិការប្រឆាំងផលិតផលคล้ายๆក្រសួងមកផ្ទៃបញ្ជូនមកសាកសួរនៅក្រសួងមកផ្ទៃនៅព្រឹកនេះហើយបន្ទាប់ពីបានរកឃើញមានផលិតคล้ายបន្លំម៉ាកស្បែកជើងពីក្រុមហ៊ុនស្បែកជើងម៉ាក Lacoste និងបើកសិប្បកម្មដោយគ្មានច្បាប់អនុញ្ញាតឡើយខ្លាញ់ខ្លាញ់បាទនេះទៀតប៉ណ្ណឹងដល់ប៉ណ្ណឹងបោះឈ្មោះម៉ែនមុនណាត់មកម៉ែនបូរ៉ាំងជាប៉ណ្ណឹងបងព្រោះខ្ញុំធ្វើលក្ខណៈប្តីប្រពន្ធគ្រួសារខ្ញុំអត់ផងខ្លាញ់ណាស់បែកជើងឡាកុសបាទអីឡាកុសតែនេះឡាកុសអាហ្នឹងខ្ញុំត្រូវជាប់ពិតប្រកប5នាក់ហ្នឹងបងប្អូនឥឡូវកម្មកម្មកោម៉ែម៉ានេះកម្មកោខ្ញុំ5នាក់ហ្នឹងលោកឧត្តមស្នេយ៍តូតិតកំអនសមាជិកគណៈកម្មាធិការប្រប្រឆាំងផលិតផលคล้ายๆនិងជាអនុប្រធានយុគធម្មប្រមត្តនអគ្គស្នងការនគរបាលជាតិក្រសួងមកផ្ទៃបានប្រាប់ឲ្យដឹងក្នុងពេលចុះប្របត្តិការឆៃឆេនៅថ្ងៃទី26ខែកក្កដាថាការចុះឆៃឆេនេះធ្វើឡើងដោយមានកិច្ចសហការជាមួយអាជ្ញាធរមូលដ្ឋានក្រោមការដឹកនាំនិងសម្របសម្រួលដោយព្រះរាជអាជ្ញារងនៃអង្គការអមសាលាដំបងរាជធានីភ្នំពេញគឺលោកសិនវីរៈបន្ទាប់ពីមានពាក្យបណ្ដឹងដែលបានចាត់ប្រកាន់ថាសិប្បកម្មខាងលើបានផលិតស្បែកជើងคล้ายๆដោយលួចคล้ายបន្លំដាក់ម៉ាក Lacoste ជាម៉ាករបស់ម្ចាស់ផលិតផលស្បែកជើង Lacoste ថាជារបស់ខ្លួនហើយបានចែកចាយនិងដាក់លក់នៅតាមទីផ្សារនានាធ្វើឲ្យប៉ះពាល់ដល់ផលិតផលពិតរបស់គេលោកឧត្តមស្នេយ៍តូតិតកំអូនបានឲ្យដឹងទៀតថាកំឡុងសមាជិកអនុវត្តច្បាប់ចម្រុះដែលបានចោះឆៃឆេនិងបង្ក្រាបលើទីតាំងផលិតស្បែកជើងคล้ายๆនេះជាលទ្ធផលគឺរឹបអូសបានស្បែកជើងคล้ายๆជាច្រើននិងសម្ភារៈជាម៉ាស៊ីនផលិតរួមមានម៉ាស៊ីនកាប់ម៉ាកស្បែកជើងម៉ាស៊ីនដេរស្បែកជើងនិងសម្ភារៈល្មើសដែលបម្រើឲ្យសកម្មភាពល្មើសនៅក្នុងសិប្បកម្មនេះលោកឧត្តមស្នេយ៍តូបានបញ្ជាក់ថាបច្ចុប្បន្នជនសង្ស័យឈ្មោះហ៊ូតភឿនិងប៉ពួកកំពុងត្រូវបានខត់ខ្លួនបញ្ជូនមកសាកសួរដើម្បីកសាងសំណុំរឿងចាត់ការទៅតាមផ្លូវច្បាប់ប្រវត្តិសកជននឹងបានតាមដានទស្សនាជាបន្តទៀតនៅការជម្រាបជូនព័ត៌មានអន្តរជាតិនិងព័ត៌មានកីឡាបន្ទាប់ពីព័ត៌មានក្នុងប្រទេសកម្ពុជាបានមកដល់ទីបញ្ចប់